Cambodia's Got Talent រដូវកាលទី2វគ្គចាច់ហាត់ដូននេះជាកម្មវិធី Cambodia's Got Talent រដូវកាលទី2វគ្គចាច់ហាត់ដូនឥឡូវនេះបេក្ខជនរាប់រយនាក់រងចាំទាំងអន្តរសាចំពោះការសម្រេចចិត្តរបស់គណៈកម្មការមកមកត្រៀមចាំលទ្ធផលមកដល់លទ្ធផលហើយសង្ឃឹមមែនមែនសង្ឃឹមមែនខ្ញុំគិតថាតែសម្រាប់ការទទួលលទ្ធផលក្នុងពេលបន្តិចទៀតនេះសង្ឃឹមអត់សង្ឃឹមអត់សង្ឃឹមមែនណាសង្ឃឹមសង្ឃឹមមែនហើយការនៅវគ្គចាច់អូឌីសិនបានយេមែនចង់បាន4ទៀតទេគណៈកម្មការទាំង4រូបបានត្រៀមខ្លួនរួចជាស្រេចជាមួយលទ្ធផលហើយបេក្ខជនទាំងអស់នឹងចូលទៅស្ដាប់លទ្ធផលជាបន្តបន្ទាប់ក្រុមពីណូសហសម័យនិងមិត្តសម្លាញ់ទាំងពីរក្រុមរួមតុក្កតាផ្សីផ្សិតចូលទៅស្ដាប់លទ្ធផលមុនគេអារម្មណ៍ពេលនេះទាំងអស់គ្នាមើលខាងស្វាមុនអារម្មណ៍ភ័យបងភ័យភ័យផងអផងភ័យផងអផងណាសង្ឃឹមអាចអាចជាប់អត់មើលទៅអាចដល់វគ្គ live show អត់សង្ឃឹមតិចបងសង្ឃឹមតិចមិនក៏វិក្បាលទេយើងមើលអត់អត់យើងមើលអត់អត់ឃើញទៅអូនបងអត់ទៅពីនេះហូតដែរអូនសង្ឃឹមម៉េចអូនសង្ឃឹមម៉េច50% 50% ឲ្យតុកតាពិសិដ្ឋខឹមអត់ទេអូនសង្ឃឹមអត់សង្ឃឹមម៉េចខឹមខឹមខឹមអូខេ 50% អូខេយ៉ាងណាក៏ជូនពរជូនពរទាំងអស់គ្នាជួយទាំងអស់គ្នាអូខេអរគុណបាទសូមជួយសូមជួយបាទសូមជួយចូលបាទយេយ៉ាហើយសួស្តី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 សុខសប្បាយអត់សុខសប្បាយសុខសប្បាយសុខសប្បាយបងប្អូនចាសុខសប្បាយហើយសោះណាវិញដល់សើសោយបើភ្នែកអស់នៅបើភ្នែកអស់នៅបើបើភ្នែកអស់នៅអស់ហើយអស់ហើយមិននិយាយឲ្យពួកដូចពួកកុយណាបាទអរគុណច្រើនដល់ឃើញថាការបង្ហាញសមត្ថភាពយ៉ាពេកន្លងមកក្នុងចាតិសិននេះគឺបងប្អូនទាំង3ក្រុមបានបញ្ចេញនៅទីប្រសល់ដល់ប៉ិនប្រសពរបស់បងប្អូនទាំង3ក្រុមធ្វើឲ្យទស្សនិកជនក៏ដូចជាចាតិទាំង4នាក់មានការគ្រប់គ្រងហើយការប្រឹងប្រែងរបស់ក្មួយក្មួយនិងបងប្អូនឃើញថាបញ្ចេញនៅសមត្ថភាពដែលក្នុងពេលនោះគឺថាមានការកោះឆ្កងបន្តិចបន្តួចក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏ឃើញថាបងប្អូនមានទឹកមុខស្រស់ស្រាយនឹងការពេញចិត្តដោយឃើញការបង្ហាញសមត្ថភាពនេះពិភពចូលលក្ខណៈគេហៅថាពិភពលោកដូច្នេះហើយបងប្អូនដឹងពីសមត្ថភាពខ្លួនឯងហើយដូច្នេះបងប្អូនត្រូវដឹងថាអ្វីដែលបងប្អូនបានបញ្ចេញនោះគឺមានចំណុចដែលគណៈកម្មការយើងទាំង4នាក់ប្រឹងប្រែងអស់ពីសមត្ថភាពក៏ដូចជាបានឆ្លុះប្រកែកគ្នាដើម្បីជ្រើសរើសយកវគ្គ live show នោះអ្នកខ្លះក៏បានដល់វគ្គ live show គេថាឆ្ងាញ់ទាំងអស់ដូចថាពាក្យជំនៀងស្អីបាត់ចាំហ៎សង្សារនោះភ្លក់មួយណាស្ដាយមួយនោះអញ្ចឹងណាអូចុះហួយសង្ខ្យាហួយសង្ខ្យាហ្នឹងហើយ
ថ្ងៃនេះគាត់ចុយសង្ខ្យាគាត់មិនចេះដែរវាភ្លេចវាភ្លេចបាទភ្លក់អានេះក៏ឆ្ងាញ់អានោះក៏ឆ្ងាញ់ឆ្ងាញ់ដូចគ្នាអានេះកំហុសមកពីម្អូនពីបីនាក់នឹងចេះតែសោយដាក់គាត់ពេកគាត់ឃើញស្រីមិនបានទេរឿងហ្នឹងចានិយាយមែនណាអូនក្មួយក្មួយក្មួយជាស្រីគេឃើញមិនបានហ្មងបើឃើញគេសោយយើងមិនសោយដាក់គ្នាវិញបាទអរគុណណាស់ហើយសូមចូលរួមអ្វីដែលប្អូនបានធ្វើកន្លងមកមានការខុសឆ្គងក៏ដូចជាវគ្គឡាយសូត្រូវមានចំនួនកំណត់ដូច្នេះហើយប្អូនៗទាំង3ក្រុមឃើញថាការបង្ហាញសមត្ថភាពនេះមានចំណុចខ្វះខាតដែលមិនអាចទៅឡើងវគ្គឡាយសូបានដូច្នេះសូមប្អូនៗកុំមានអារម្មណ៍ថាអូយខឹងអាចារ្យទាំង4អត់ទេអូនដឹងហើយដឹងខ្លួនឯងដែរហ៎បាទណាអូខេឥឡូវចាច់មានយោបល់អីខ្លះហ៎ចាមិនមានយោបល់អីទេគ្រាន់ថាកែសម្រួលបងអូនខ្លះដោយថាអ្វីដែលបងអូនបានធ្វើកន្លងមកគឺល្អហ៎ចាបាន yes ពីគណៈកម្មការទាំង4ចាហើយយើងទាំង4នាក់ក៏មើលតាមការ view នៅក្នុង Facebook ខ្លះដែរធ្វើទៅបាត់តែបងអូនខ្លះបានទទួលyes 4 men ក៏ប៉ុន្តែការ view ពីទស្សនិកជនពេលខ្លះគាត់ចូលចិត្តពេលខ្លះគាត់ក៏មិនចូលចិត្តដែរតែអ្វីដែលបងចង់ប្រាប់ថាសមត្ថភាពបងប្អូនទាំងអស់គ្នាគឺមានចាំមានអញ្ចឹងកុំបាក់ទឹកចិត្តអ្វីដែលបងប្អូនត្រូវបន្តទៀតគឺការរៀនសូត្រឲ្យបានច្បាស់លាស់ជាងនឹងហើយយើងនឹងវិលមកជួបគ្នាម្ដងទៀតអូខេបាទដូចនេះក្រុមទាំង3នាក់មិនអាចទៅដល់អ្នក live show បានទេបាទបាទអរគុណច្រើនអូនខំប្រឹងប្រែងបន្តទៅទៀតបាទវគ្គបន្តទៀតគេហៅថាវគ្គទី3បាទ Cambodia Got Talent អូននឹងមានបច្ចេកទេសអ្វីទៅផ្លែកៗដើម្បីដាក់មកប្រឡងថាស្បីទៀតណាអូនណាបាទជូនពរឲ្យបងអូនទៅផ្ទះវិញប្រាប់ម៉ាក់ប៉ាបងប្អូនផងថាទៅអត់វិញគេទេបាទអរគុណច្រើនអរគុណច្រើនបាទបាទអរគុណCambodia's Got Talent រដូវកាលទី2វគ្គចាច់ហាត់ដូនសូមអរគុណរកការទស្សនារបស់បងប្អូនសូមចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតសូមអរគុណ